បាទសួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងបន្តនៅក្នុងមេរៀនទី4ដដែលហើយវីដេអូភាគ2ហើយភាគ2នេះយើងនឹងនិយាយអំពីការប្រឈមនិងដំណោះស្រាយក្នុងក្រុមការងារភាគ2ក៏ជាភាគបញ្ចប់នៅក្នុងមេរៀនទី4របស់យើងផងដែរអញ្ចឹងនៅក្នុងផ្នែកទី1យើងនិយាយអំពីការអភិវឌ្ឍខ្លួនហើយនិងការរៀនសូត្រឥឡូវយើងចូលដល់ផ្នែកទី2យើងនិយាយអំពី teamwork challenges and solutionsតើតើជាមួយនឹងការប្រជុំនឹងដំណោះស្រាយក្នុងក្រុមការងារបាទអូខេតោះឥឡូវយើងបន្តទៅទៀតអញ្ចឹងនៅក្នុងថ្នាក់យើងនឹងលេងហ្គេមមួយគឺតើតើជាមួយនឹងហ្គេមដែលតើតើការឆ្លោះម្ចាំងបន្តមកទៀតចាំយើង reflection ជាមួយគ្នាណាបាទឥឡូវខ្ញុំសូមបន្តទៅសិនខ្ញុំអត់លេងហ្គេមទេព្រោះ online នឹងលេងមិនទេបាទឥឡូវយើងចូលទៅដល់ខួបជីវិតនៃការងារជាក្រុមអញ្ចឹងការងារជាក្រុមក៏ត្រូវតែមានជីវិតដែលវាមិនអាចរហូតទេវាត្រូវតែធ្វើកិច្ចការអីមួយជាមួយគ្នាបន្តមកទៀតគឺយើងប្របែកគ្នាហើយយើងចាប់ផ្ដើមបន្តទៀតអីចឹងទៅអញ្ចឹងខួបទី1គឺដំបូងគេគឺបង្កើតគឺ forming បង្កើតជាក្រុមយើងបង្កើតជាក្រុមទៅធ្វើ project អីមួយចឹងទៅយើងមានក្រុម 4-5 នាក់មកពីផ្នែកផ្សេងផ្សេងគ្នាចឹងទៅបាទឧទាហរណ៍ថាបើយើងនិយាយស្រួលស្រាប់ថាយើងធ្វើក្រុម assignment ក៏យើងបង្កើតដែរតើកើតមានគ្នាប្រមាណអ្នកប្រមាណអ្នកហើយក៏យើងមានរយៈពេលនៃការធ្វើជាមួយគ្នានឹងធំប្រមាណដែរធំរយៈពេលប្រមាណមួយទឹកពីទឹកអញ្ចឹងទៅបើកើតបានហើយវានឹងមានការពិភាក្សាការផ្ជុះភ្លៀងណាជជែកវែកញែកអីនៅក្នុងនោះអត់ជាអត់ផុតទេតែងតែមានម្នាក់បៃឆ្វេងម្នាក់បៃស្ដាំបាទវាជាអត់ផុតទេយើងនិយាយសាមញ្ញយើងធ្វើកិច្ចការងារនៅក្នុងសង្គមការងារគួរអញ្ចឹងដែរវាតែងតែមានបញ្ហាអីកើតឡើងវាជាអត់ផុតទេមានតែការចម្រូងចម្រាសផ្ជុះភ្លៀងនៅក្នុងហ្នឹងហើយសម្រាប់យើងធ្វើ assignment ក៏អញ្ចឹងដែរមែនទេបងប្អូនទាំងអស់គ្នាសិស្សនិស្សិតទាំងអស់គ្នាពេលខ្លះក៏អ្នកខ្លះទៅអត់ជួយធ្វើអត់អីទេចំពោះច្បល់អ្នកខ្លះទៅក៏កិច្ចអញ្ចឹងទៅអ្នកខ្លះក៏អេកទីវតែឯងទៅអញ្ចឹងអ្នកខ្លះក៏អន់ចិត្តគ្នាឆ្លោះគ្នាអ្នកខ្លះទៅបង្កើត group Telegram មកក្រុមដើម្បីធ្វើ assignment អ្នកខ្លះក៏ leave ចេញអញ្ចឹងទៅទៅធ្វើតែឯងធ្វើឲ្យជាអត់ផុតទេបាទបន្ទាប់មកទៀតនៅពេលដែលមានបញ្ហាបែបហ្នឹងការងារជាក្រុមងាយនឹងបែកបាក់បងប្អូនទាំងអស់នេះក្នុងដំណាក់កាលទី2នេះបើសិនជាមិនអាចរក្សាបានទេវាអាចនឹងក្រុមហ្នឹងគឺអាយុជីវិតរបស់ក្រុមគឺរលាយពេលហ្នឹងតែម្ដងប៉ុន្តែបើយើងអាចសម្រួលគ្នាអាចបន្ធូរបន្ថយគ្នាបន្តិចបន្តួចអាហ្នឹងដំណើរការក្រុមហ្នឹងអាចទៅបន្តទៀតបានអាចវាស្ងប់ចឹងទៅអាចដំណើរការបានអាចចែកការងារទទួលខុសត្រូវធ្វើអនុវត្តអីចឹងបានហើយហើយបន្ទាប់ពីធ្វើចប់ក៏យើងចាប់ផ្ដើមបញ្ចប់គម្រោងហ្នឹងឬក៏ផ្អាកហ្នឹងទៅបាទផ្អាកបញ្ចប់ហើយហើយយើងត្រូវការមានអីមកថ្មីទៀតយើងបង្កើតបន្តទៅទៀតទៅនេះគឺជាខួបជីវិតនៃការងារជាក្រុមអញ្ចឹងខួបជីវិតនៃការងារជាក្រុមគឺមាន5ជំហាននឹងទី1បកកើតហើយផ្ជុះភ្លៀងហើយយើងសម្របសម្រួលគ្នាឲ្យបានហើយយើងចាប់ផ្ដើមដំណើរការហើយអាចនឹងផ្អាកហើយយើងបកកើតតទៀតអញ្ចឹងទៅបាទហើយការងារជាក្រុមគឺជាក្រុមបុគ្គលឬក៏បុគ្គលិកដែលមានអីអាហ្នឹងការងារជាក្រុមមើលទី1គឺត្រូវតែមានគោលដៅការងារដូចគ្នាបានអាចទៅជាក្រុមបានបាទគោលដៅចង់ធ្វើជាមួយគ្នាទី2ការងារជាក្រុមនេះតើតែបុគ្គលនឹងមានឆន្ទៈការងារដូចគ្នាបានអាចធ្វើជាមួយគ្នាទៅបានទី3គឺជាអ្នកដែលរួមដំណើរជាមួយគ្នាបាទអញ្ចឹងការងារជាក្រុមគឺមើលទៅ3នឹងគេមើលគោលដៅគេមើលឆន្ទៈហើយគេមើលទៅលើការរួមដំណើរទៅជាមួយគ្នាបានអត់បាទកលឹះជោគជ័យក្នុងការងារជាក្រុមណា how to be in team បាទទី1ចេះ time toy ចេះ adjust កែសម្រួលកន្លែងណាត្រូវកែសម្រួលបាទត្រូវ adjust ទី2ត្រូវចេះ elastic ភាពយឺតមិនថាមិនងាយនឹងបែកបាក់ទេមិនអន់ចិត្តអីតិចរំលាយក្រុមចោលទេជាមួយភាពយឺតនៃកស៊ូវាងាយដាច់ទេយឺតសុខចិត្តយឺតអញ្ចឹងទៅហើយស្ថានភាពបន្ទាប់ពីលែងផ្ជុះភ្លៀងមកធម្មតាវិញវាមកតាមធម្មតា
អញ្ចឹងចង់ជោគជ័យការងារជាក្រុមត្រូវចេះអត់ចាស់គ្នាចេះកែតម្រូវគ្នាបាទចេះអត់អោននៅគ្នាមានន័យថាចេះអត់ធ្មត់ខ្លាំងមិនងាយនឹងបាក់បែកទេបាទទី3ចេះបន្ស៊ីគ្នាបាទរឿងអីតិចតួចត្រូវចេះបន្ស៊ីគ្នាបាទព្រោះយើងគួរដើររួមតែមួយទេអាចថែមថយតិចទៀតចុងក្រោយ synchronize ជាមួយគ្នាបានចេះបន្ស៊ីគ្នាហើយមួយទៀតចេះកែតម្រូវគ្នាពេលខុសអីហ្នឹងបាទជួយកែឲ្យត្រូវបាទពាក្យថាអត់ចាស់នេះពេលខ្លះវាអត់ខុសទេប៉ុន្តែយើងអាចបន្ថែមឲ្យកាន់តែប្រសើរតែបើកែតម្រូវពេលខ្លះវាខុសយើងអាចជួយកែតម្រូវបានហើយបន្ស៊ីនេះបន្ស៊ីធ្វើម៉េចឧទាហរណ៍ខ្ញុំឲ្យគូរូបអញ្ចឹងណាគូរូបខ្លាមួយគូក្បាលមួយគូកន្ទុយមួយគូអីអញ្ចឹងអញ្ចឹងនៅពេលដែលយើងយកមកផ្គុំចូលគ្នាបើកាំងជាធីមអត់ល្អយើងមើលក្បាលខ្លាដោយក្បាលខ្លាខ្លួនខ្លាដោយខ្លួនខ្លាហើយកន្ទុយដោយកន្ទុយហើយយកទាំង3ផ្នែកនឹងមកផ្គុំចូលគ្នាវាអត់បស៊ីគ្នាទេអានឹងការងារជាក្រុមអត់ជោគជ័យទេការងារជាក្រុមត្រូវនឹងទីឲ្យចេះបស៊ីគ្នាបានអាចជោគជ័យព្រោះការងារជាក្រុមយើងដឹងហើយត្រូវមានគោលដៅរួមហើយរួមដំណើរជាមួយគ្នាហ្នឹងហើយហើយនេះអតចរិតអ្នកដឹកនាំក្រុមណា team player មេក្រុមណាឬក៏សមាជិកដែលធ្វើការនៅក្នុងក្រុមហ្នឹងត្រូវតែមួយបកកើឲ្យច្រើនមួយទៀតបថយឲ្យតិចបាទធ្វើ minimize ហើយនឹង maximize តើត្រូវធ្វើម៉េចអ្វីដែលធ្វើឲ្យប្រសើរធ្វើឲ្យកើននេះអាខាងកើននេះខាងនេះគឺលើកតម្លៃឬក៏សរសើរច្រើនទៅអត់ខុសទេធ្វើការងារជាក្រុមហើយអាការតម្លាក់តម្លៃហ្នឹងបាទធ្វើទៀបអាប់អាប់ទោសគ្នាហ្នឹងឲ្យទៀបនៅក្នុងក្រុមបាទតចរិតត្រូវតែអញ្ចឹងការចូលរួមឲ្យច្រើនណាការចូលរួម participation ហ្នឹងឲ្យច្រើនហើយអា ignorance ការមិនចូលរួមនឹងឲ្យតិចអានឹងអតចរិតការងារជាក្រុមត្រូវតែអញ្ចឹងហើយត្រៀមខ្លួនទុកជាមុន proactive បាទអានឹងឲ្យច្រើនចេះត្រៀមខ្លួនឲ្យរួចជាស្រេច well organized ឲ្យច្រើន well prepare ឲ្យច្រើនហើយឲ្យតិចនេះគឺអាឆាប់ប្រតិកម្មអា react នឹងឲ្យវាតិចផតកុំទឹះម្បានណាបាទនឹងបន្ថយតិចព្រោះនៅក្នុងក្រុមមិនមែនតែយើងតែឯងទេបាទហើយផ្ដោតលើលទ្ធផលជាធំបាទអានឹងធ្វើឲ្យ focus ខ្លាំងលទ្ធផលជាធំគឺលទ្ធផលជាក្រុមមិនមែនលទ្ធផលបុគ្គលណាហើយបថយឲ្យតិញគឺអា reason បកកាន result បថយ reason ដាក់ខ្លួនឬក៏ភាពនឹងថឹងជា humble ចេះគោរពចេះឲ្យតម្លៃគេមិនមើងងាយគេអានឹងឲ្យច្រើនបាទបកកាន់ឲ្យច្រើនហើយអាឆ្លើយអឺកោង arrogant ហ្នឹងគឺបថយឲ្យតិញអត់វាយឲ្យច្រើនស្ដីបន្ទោសឲ្យតិចបាទអឺពុះពៀប្រឹងប្រែង challenge ជាមួយបញ្ហាឲ្យច្រើនបាទអារៀងរៀរែកអាខ្លាចហ្នឹងបន្ថយតិចខ្លាចពិបាកខ្លាចអីហ្នឹងឲ្យតិចហើយធ្វើអីគឺផ្ដោតទៅលើភាពជាក់ស្ដែងឲ្យច្រើនហើយអាស្មានហ្នឹងកុំសូវពេកតម្លាក់មកហើយការទទួលខុសត្រូវត្រូវច្បាស់បាទត្រូវតែ high high responsibility ត្រូវ commitment ឲ្យខ្លាំងត្រូវទទួលខុសត្រូវឲ្យខ្លាំងហើយអាបណ្ដែតបណ្ដោយចាំតែតាមគេតាមឯងចង់បានលទ្ធផលចាំតែឆ្ងាញ់ហ្នឹងអាហ្នឹងបន្ថយមកណាបាទនៅក្នុងផ្នែកទី2យើងមានប៉ុណ្ណឹងឥឡូវយើងចូលទៅផ្នែកទី3ជាផ្នែកចុងក្រោយនៅក្នុងមេរៀនទី4របស់យើងគឺអេរយាបតធ្វើការដែលគ្មានវិជ្ជាជីវៈតើអេរយាបតបែបណាខ្លះដែលយើងធ្វើការជាអ្នកធ្វើការដែលគេចាត់ទុកថាជាអេរយាបតមួយដែលគ្មានវិជ្ជាជីវៈនៅកន្លែងធ្វើការងារអញ្ចឹងនេះជារឿងដែលមិនល្អទី1គំនិតចង្អៀតបាទទី2គឺមើលឃើញតែចំណុចខ្វះខាតរបស់គេអាហ្នឹងអត់ល្អទេគំនិតចង្អៀតហ្នឹងវាថាស្អីក៏ប៉ះដែរមនុស្សគំនិតចង្អៀតអាចបណ្ដាលមកពីចំណេះដឹងតែកាលណាចំណេះដឹងតិចគេនិយាយអីក៏ប៉ះដែរបាទហើយមើលឃើញតែចំណុចខ្វះខាតរបស់គេឆ្អល់ទៅគេអាខ្លួនណាដែលខុសអាហ្នឹងមនុស្សបែបហ្នឹងអត់ល្អទេកន្លែងធ្វើការងារមានក្រុមបែបហ្នឹងចូលចောက်បដ ாய் មួយទៀតអួតអាងឬបង្ហាញតែចំណេះដឹងមើលអួតតែរឿងចំណេះដឹងអួតតែសញ្ញាបត្រណាអួតចេះនេះចេះនោះតែធ្វើមិនបាន result កពូលអួតបានសម្រាប់អីតិចតួចជាមើលអ៊ូអឺសយអាហ្នឹងក៏អត់ដែរកុំឲ្យមាននៅកន្លែងការងារសោះអូនណាបាទហើយអាយ៉ាបត់មួយទៀតការគិតវេះក្នុងការប្រឈមបញ្ហាខ្លាចបញ្ហា
ខ្លាចធ្វើការខ្លាចតែបញ្ហាទេរកតែស្រួលស្រួលតែលទ្ធផលបានមកល្អចូលរួមអូឡយប៉ុន្តែដល់ពេលមានបញ្ហាគេពុះពីអីគ្រប់គ្នាគាត់អត់ពុះពីទេគាត់សុំមកហូចហូចខ្លួនអាហ្នឹងកុំគួរឲ្យមានធុញនឹងការរៀនសូត្រនឹងទទួលការយកយោបល់អញ្ចឹងអាហ្នឹងកុំអីបាទអាខ្ជិលរៀនអាគេនិយាយស្អីគុំមិនស្ដាប់មិនទទួលយកអាហ្នឹងអីយ៉ាងបាត់បែបហ្នឹងគឺគ្មានវិជ្ជាជីវៈទេបន្ទោសគេដើម្បីការពារផលប្រយោជន៍ខ្លួនឯងចំណុចទី6នេះក៏សំខាន់ដែរណាឲ្យតែមានបញ្ហាឲ្យតែមានបញ្ហាអីប៉ះពាល់ដល់ប្រយោជន៍ខ្លួនឯងជួនកាលគេធ្វើដើម្បីប្រយោជន៍ក្រុមហ៊ុនប៉ុន្តែជួនកាលទៅវាប៉ះពាល់ទៅប្រយោជន៍របស់បុគ្គលម្នាក់ហ្នឹងខ្ញុំមកថោក្នុងអំឡុងពេលកូវីដស្ថានភាពក្រុមហ៊ុនវាមិនល្អប្រសើរអញ្ចឹងមេមួយចំនួនហ្នឹងត្រូវគេកាត់បន្ថយថ្លៃសាំងថ្លៃទូរស័ព្ទថ្លៃអីហ្នឹងទៅឬក៏ថ្លៃបេសកកម្មអីហ្នឹងពីមុនមក30ដុល្លារឥឡូវសុំត្រឹម25អូចងេងចងាងឲ្យតែប៉ះពាល់ផលប្រយោជន៍ខ្លួនឯងការពារប្រយោជន៍ខ្លួនឯងប្រទេសមួយគឺអញ្ចឹងដែរណាអាហ្នឹងអត់ល្អទេកុំអាងតែខ្លួនឯងហៅបានហើយប្រផ្លាញជាតិប្រផ្លាញអីអាហ្នឹងក៏អត់បានដែរអាហ្នឹងអាយ៉ាបាត់បែបហ្នឹងគឺមិនល្អទេហើយនិយាយអ្វីដែលនិយាយអ្វីៗដែលមិនអាចទៅរួចមានថាអាហ្នឹងក៏ល្អដែរមានថាឲ្យគេនិយាយស្អីមកទៅអត់រួចនិយាយរួមនិយាយថាអីដែលទៅមិនរួចគេលើក project អីមួយគាត់ទៅរកគំនិតអីមកមកពាំងដើម្បីឲ្យបង្ហាញថាទៅវាមិនរួចទេអញ្ចឹងអាយ៉ាបាត់បែបនេះគឺមិនល្អប្រសើរទេអញ្ចឹងក្នុងនេះក៏ខ្ញុំបានបង្ហាញដែរគំនិតចង្អៀតហ្នឹងមិនមើលឃើញគ្រប់រឿងក្នុងផ្លូវអវិជ្ជមានណាអើយល់ឃើញថាមានតែទេពកោសលពីធម្មជាតិទេដែលនាំឲ្យជោគជ័យណែយល់អញ្ចឹងអាហ្នឹងគំនិតចង្អៀតដែរថាអូធ្វើម៉េចគេកើតមកគេប្រកែអាហ្នឹងគេស្រាប់អញ្ចឹងអាខ្លួនឯងខ្ជិលគិតទៅមរួចទេធ្វើម៉េចខួរខ្ញុំវាមិនល្អណាខ្លោសរហូតបាទអត់ព្រមទទួលយកអីថ្មីថ្មីឬផ្លៃផ្លៃអត់សោះ not accept anything new or different អាហ្នឹងអត់ហើយមួយទៀតឃើញតែចំណុចខ្វះខាតរបស់គេហ្នឹងមិនតាមចាប់កំហុសគេនិយាយរួមឃើញថាកំហុសគេនិយាយថាពីកំហុសគេប្រមានមិនឲ្យមានកំហុសតែហាមមិនឲ្យមានកំហុសណាទៅរួចទៅកើតអត់ធ្វើការបែបហ្នឹងអត់បានទេណានិយាយអ្វីដែលមិនអាចទៅរួចនិយាយមិនមិនស្វែងរកអីថ្មីទេអត់ទេអើយទៅរកស្អីថ្មីប៉ុណ្្នឹងបានណាមិនព្យាយាមសាកអីដែលថ្មីអត់มันរោហើយมันសាកគេរោបានហើយมันសាកទៀតហើយมันសាកហើយទៅរៀបរៀងមិនឲ្យគេធ្វើទៀតអាហ្នឹងគឺมันល្អទេក្រុមការងារបែបហ្នឹងអាយ៉ាបោតបែបហ្នឹងកុំឲ្យមានន័យសោះនៅក្នុងខ្លួនអ្នកអរគ្នាអួតឬបង្ហាញចំណេះដឹងអួតមិនក្អេងក្អាងហាធ្វើខ្លួនដាច់ពីគេมันស្មើបាទមានន័យថាបើទៅកម្មវិធីជប់លៀងអីមិនស្រួលម្នាក់មកមកអង្គុយតុជាមួយគេលីបលើណាគេសិតតា PhD គេ Master យើងបញ្ញាបត្រគេធ្លាក់បាក់ដប់អីទៅដើរមួយគេមកចូលអត់បានទេហ្នឹងមិនល្អក្អេងក្អាងអឺសយបាទអួតសញ្ញាបត្រនេះខ្ញុំនិយាយហ្នឹងអាហ្នឹងអត់ទេបន្ទោសគេដើម្បីការពារផលប្រយោជន៍មានថាមិនប្រតិកម្មត្រឡប់លឿនឲ្យតែប៉ះប្រយោជន៍ខ្លួនឯងពឹងលឿនណាការពារដាច់ខាតអំពីខ្លួនឯងនិយាយរួមនិយាយមិននិយាយថាធ្វើមិនកុំឲ្យតែប៉ះពាល់ប្រយោជន៍គាត់ហើយបង្ហាញភាពកាចអូអ្នកខ្លះសត្វទៀះតុកអ្នកខ្លះសត្វច្អល់មុខអ្នកខ្លះសត្វស្រែកសត្វកំហោកខ្ញុំធ្លាប់ជួបហើយអាយ៉ាបាត់បែបនេះនៅកន្លែងការងារបាទគិតវេះក្នុងការប្រឈមបញ្ហាមិនមានហេតុផលគិតវេះរហូតលើកឡើងមកក៏ទៅរកបញ្ហាគាត់និយាយ result គាត់និយាយតែ reason នេះបាទអូខ្លាចច្រើនខ្លាចចេះខ្លាចចុះអូ morphia ជួការទៅគាត់ផ្ទេរទៅឲ្យអ្នកផ្សេងធ្វើខ្ញុំអត់ដឹងឯងឥឡូវឲ្យអ្នកនេះធ្វើចុះអត់អីទេហើយលទ្ធផលមិនក៏បានកិច្ចបាត់អត់ហ៊ានប្រឈមពេលខ្លះមេក៏យ៉ាងដែរមេខ្លះឲ្យទៅជួបអតិជនមួយហ្នឹងអត់ហ៊ានឬក៏ខ្លាចអ្នកហ្នឹងអត់ហ៊ានប្រឈមមួយគេអាសាញ់ឲ្យកូនចៅផ្ទេរទៅឲ្យកូនចៅអ្នកទៅជួបឲ្យគាត់កិច្ចបាត់ដល់ពេលមានបញ្ហាគាត់ថាមិនដឹងដែរព្រោះខ្ញុំឲ្យកូនចៅទៅធ្វើហើយគ្នានោះគ្នាតំណែងតូចធ្វើមិនបើគេបញ្ជាឲ្យទៅទៅក៏ដោះស្រាយបញ្ហាជាទៅបាទហើយយើងគិតមើលយើងមេនឹងយើងខ្លាចប៉ុណ្ណឹងចុះគ្នាកូនចៅអាហ្នឹងអាយ៉ាបាត់បែបហ្នឹងមិនល្អទេជាមេហើយមនុស្សធុញរៀនសូត្រហ្នឹងមិនអត់ចង់រៀនឃ
វារៀនខ្ជិលខ្មាស់អៀននឹងទទួលយកយោបល់គេនិយាយមកអត់ទទួលយកទេខ្លាចអន់ណាគិតថាខ្លួនឯងចេះនិយាយរួមពេលខ្លះមិនគិតថាខ្លួនឯងចេះខ្ជិលយកហ្មងបាទប្រតិកម្មនឹងយោបល់អ្នកដទៃមិនសួរណាគេខមមិនឲ្យទៅរៀនឲ្យយីហ្នឹងឡងមកវិញទៀតក៏មានដែរអញ្ចឹងអាយ៉ាបាបអាយ៉ាបាត់បែបនេះមិនគួរមាននៅកន្លែងការងារទេហើយមេរៀនចុងក្រោយអ្នកទាំងអស់គ្នាត្រូវសង្ខេបមកវិញតើ personal growth ការរៀនសូត្រគឺចង់និយាយពីអីហើយ team work បញ្ហាប្រឈមហើយនឹងដំណោះស្រាយគឺចង់និយាយពីអីហើយអាយ៉ាបាត់អីខ្លះដែលជាចាត់ទុកថាអាយ៉ាបាត់គ្មានវិជ្ជាជីវៈនៅកន្លែងការងារអញ្ចឹងអ្នកទាំងអស់គ្នាឆ្លើយហើយសង្ខេបឡើងវិញមកគេអញ្ចឹងមេរៀនទី4មានតែប៉ុណ្្នឹងហើយមេរៀនទី5តកតងជាមួយនឹងការអភិវឌ្ឍខ្លួនបែបដោយប្រើ digital មក support មកជួយបុគ្គលិកប្រើ AI ប្រើអីហ្នឹងខ្ញុំអត់បានធ្វើនៅក្នុងកុំព្យូទ័រទេមូលហេតុដោយសារតែ AI ដឹងស្រាប់ថាវា update រហូតអញ្ចឹងទៅខ្ញុំអត់ផលិតជា video ទេអញ្ចឹងខ្ញុំនឹងបរៀនផ្ទាល់ឬក៏អ្នករៀនតាម Zoom ចាំរៀននៅតាម Zoom ទៅព្រោះយើងអនុវត្តជាក់ជាក់ស្ដែងតែម្ដងបាទតាមកពិតខ្ញុំបានត្រៀមហើយមេរៀនទី5ដែលជាមេរៀនចុងក្រោយរបស់យើងណានេះមេរៀននេះ Digital Tool for Capacity Builder មានថាឧបករណ៍ Digital សម្រាប់អ្នកកសាងសមត្ថភាពគេតើយើងគួរតែរៀនទៅលើអីខ្លះអញ្ចឹងមេរៀននេះខ្ញុំអត់បង្កើតទេតាខ្ញុំអត់ទេនេះខ្ញុំអត់ធ្វើជាវីដេអូឯងអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញប៉ុណ្ណឹងខ្ញុំនឹងបង្ហាញរបៀបធ្វើ Telegram បែប Advanced របៀបប្រើ Google Drive របៀបប្រើ Advanced PowerPoint របៀប AI tool មួយចំនួនសម្រាប់ការងារបាទហ្នឹងហើយខ្ញុំមានប៉ុណ្ណឹងជូនបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់មុខវិជ្ជាមួយនេះខ្ញុំចាត់ទុកថាជាវីដេអូមួយដើម្បីបញ្ចប់ហើយបើអ្នកទាំងអស់គ្នាឆ្ងល់ឬក៏មានសំណពរអីអាច comment សួរបានហើយ complete ចុច subscribe channel របស់ខ្ញុំផងបាទសូមអរគុណច្រើនសូមជម្រាបលា